ាពលរដ្ឋបានលើកឡើងថាលំបែងស្ទើរតែគ្រប់ប្រភេទបាទកំពុងតែបើកយ៉ាងកក្កក្រែងនៅក្នុងខេត្តមួយនេះហើយនៅពេលដែលភ្នាក់ងារអេនិនបានសាកសួរទៅកាន់ស្នងការនគរបាលខេត្តកំពតលោកថាលោកធ្លាប់បានលើដែរក៏ប៉ុន្តែនៅពេលដែលបន្តសួរថាតើលោកត្រូវមានវិធានការយ៉ាងណាចំពោះការលើកឡើងនេះលោកថាជាប់រវល់ហើយក៏បិទទូរស័ព្ទតែម្ដងរឿងសង្វៀនចូលមន់លបាយស៊ីសងស្ទើរគ្រប់ប្រភេទដែលបើកលេងយ៉ាងក៏ក្រឹកក្រែងនៅក្នុងភូមិសាភូមិព្រៃក្រើកឃុំតនហន់ស្រុកកំពង់ត្រាចដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់គោលនយោបាយភូមិឃុំមានសវត្ថិភាពរបស់រាជរដ្ឋាភិបាលនោះកាលពីម្សិលមិញស្នងការខេត្តកំពតបានថ្លែងថាលោកធ្លាប់បានឮគេនិយាយដែរលោកម៉ៅច័ន្ទមធុរិតស្នងការខេត្តកំពតបានប្រាប់អេនអិនថាលោកធ្លាប់ឮគេនិយាយពីទីតាំងលបែងនោះដែរក៏ប៉ុន្តែនៅពេលដែលមានការចោទសួរថាតើនឹងមានវិធានការយ៉ាងម៉េចចំពោះទីតាំងលបែងនោះក៏ស្រាប់តែលោកមានប្រសាសន៍ថាកំពុងរវល់ព្យាបាលជំងឺនៅវៀតណាមហើយក៏បិទទូរស័ព្ទតែម្ដងចំណែកឯលោកកែវសុផលមេបញ្ជាការកងរាជអាវុធហត្ថខាត់កំពតក៏មិនអាចសុំការបំភ្លឺចំពោះករណីនេះបានដែរដែលលោកថាកំពុងតែជាប់រវល់ប្រជុំបាទសត្វតារវល់ហើយយ៉ាងណាក៏ដោយក្រមប្រជាពលរដ្ឋបានឲ្យដឹងថាទីតាំងលបែងស៊ីសងខាងលើដែលបានបើកលេងជាយូរមកហើយដូចជាជលមន់និងយូគីជាដើមនោះត្រូវបានកាងការពារដោយសមត្ថកិច្ចមាននគរបាលនិងកម្លាំងកងរាជវត្ថហត្ថហើយដើម្បីសុវត្ថិភាពនៅក្នុងភូមិឃុំពួកគាត់ជាញយដងបានស្នើសុំឲ្យទប់ស្កាត់ក៏ប៉ុន្តែរហូតមកដល់ពេលនេះគេពុំទាន់ឃើញសមត្ថកិច្ចមានវិធានការអ្វីឡើយដែលហាក់ដូចជាការផ្ដល់ឱកាសឲ្យវងលបាយនោះដំណើរការយ៉ាងរលូនចាមិនដឹងថាគាត់បើកលេងហ្នឹងដើម្បីផលប្រយោជន៍អីផលប្រយោជន៍ជាតិផលប្រយោជន៍ជាប្រវត្តិឬក៏ផលប្រយោជន៍គាត់ទេចាបាទជាការពិតលបាយស៊ីសងគឺជាអំពើខុសច្បាប់ហើយសម្រាប់អាជ្ញាធរដែលមានសមត្ថកិច្ចគាត់មានទូរនទីបង្ក្រាបនៅអំពើខុសច្បាប់ទាំងនេះក៏ប៉ុន្តែនៅពេលដែលយើងព្យាយាមសាកសួរទៅគាត់គាត់ហាក់បីដូចជាមិនចង់ប្រាប់យើងថាគាត់ទៅធ្វើយ៉ាងម៉េចចំពោះការលើកឡើងរបស់ប្រជាពលរដ្ឋហើយលំបាយស៊ីសងខ្ញុំជឿថាវាមិនមែនជារឿងមួយដែលយើងអាចលាក់បាំងងាយស្រួលទេគឺថាសមត្ថកិច្ចគ្រប់គ្រងចា៎បាទសមត្ថកិច្ចដែលគាត់មានជំនាញគាត់ដឹងច្បាស់ណាស់គាត់មានបណ្ដាញគាត់ដឹងច្បាស់ណាស់ថាតើកន្លែងណាមានលំបាយស៊ីសងហើយអ្វីដែលយើងចង់បាននោះគឺការស្រាយបំភ្លឺរបស់គាត់ហើយអ្វីដែលរដ្ឋចង់បានពីសំណាក់ប្រជាពលរដ្ឋគឺជាការបង្ក្រាបកុំឲ្យមានតែម្ដងពីព្រោះថាលំបាយស៊ីសងជាអំពើខុសច្បាប់ហើយធ្វើឲ្យប្រជាពលរដ្ឋនឹងអាចបាត់បង់អនាគតអាចបាត់បង់ក្រុមគ្រួសារអាចបាត់បង់អ្វីគ្រប់យ៉ាងដោយសារតែលបាយស៊ីសងបាទគឺក៏មានករណីគ្រួការអំពើហិង្សាក្នុងគ្រួសារចោលប្លន់ចោលឆក់អីជាដើមបាទ